តើពិធីទទួលព្រះបរមសរីរិកធាតុនៅកម្ពុជាឆ្នាំណាពិធីនេះមានន័យយ៉ាងណាខ្លះនៅក្នុងសង្គមខ្មែរយើងពិធីទទួលព្រះបរមសរីរិកធាតុនៅប្រទេសកម្ពុជាគឺនៅពុទ្ធសករាជ2494ត្រូវនឹងគ្រិស្តសករាជ1951ពិធីនេះបង្ហាញឲ្យឃើញនៅអត្ថន័យមួយចំនួនដូចខាងក្រោមនេះ